លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីម៉ាក់សែនសូនីតាសរសើរប្តីពោះម៉ៃកូនពីរពូកែថ្នមម៉ាក់សែនសូនីតាហៅតូតាបានចេញមុខសរសើរស្វាមីរបស់នាងលោកប៉ុលវិបូហៅនិនដែលជាពោះម៉ៃកូនពីរនិងជាថៅកែផលិតកម្មអង្គរភិជ្ឈើនោះ ថាពូកែថ្នាក់ថ្នមចិនដានាងគ្រប់យ៉ាងតែម្ដងពិសេសគឺនៅពេលដែលនាងមានផ្ទៃពោះនេះតូតាថានាងអរគុណប្តីដែលចូលមកក្នុងជីវិតរបស់នាងផ្ដល់គ្រប់យ៉ាងនៅសេចក្តីសុខសុភមង្គលពិសេសគឺអំឡុងពេលដែលនាងកំពុងតែពោពោះនេះលោកនិតយកចិត្តទុកដាក់ថែរក្សាការពារនិងផ្ដល់ភាពកក់ក្ដៅដល់នាងនិងកូន នាងថាចង់ឲ្យទង្វើប្តីធ្វើដាក់នាងពេលនេះមានរហូតដល់ចាស់កងខ្នងតែម្ដងម៉ាក់សែនសូនីតាបានផ្អាកថតសម្ដែងភាពយន្តតាំងពីខែមិថុនាមកម្លេះដើម្បីមើលថែរក្សាកូនដំបងរបស់នាងខណៈដែលលោកនិតវិញធ្លាប់មានប្រពន្ធនិងកូនពីរនាក់ទៅហើយតែបានលែងលះប្រពន្ធដើមទៅមកភ្ជាប់ស្នេហ៍តូតាតាមរយៈការរៀបការតាមប្រពៃណីខ្មែរកាលពីថ្ងៃទី 6ខែមីនាឆ្នាំ2026កន្លងទៅតូតាបានផាត់ចោលសំណើស្នេហាពីមន្ត្រីធំធំនិងអង្គញាជាច្រើនរូបរួមទាំងប្រុសក្មេងទឹមនីដាផងដែរដើម្បីមកធ្វើជាប្រពន្ធរបស់ថៅកែហើយពេលនេះនាងមិនផ្ដោតលើអាជីពសិល្បៈទាំងស្រុងដូចមុនទៀតនោះទេបើទោះបីជាប្តីនាងមិនហាមឃាត់ក្តី តែតូតានាងបានងាកទៅរកស៊ីច្រើនជាងដូចជាអំឡុងពេលពោពោះនេះនាងបានបើកមុខចំនួនព្រមគ្នាដល់ទៅ3តែម្ដងគឺកសិដ្ឋានចិញ្ចឹមគោចិញ្ចឹមចៀមនិងហាងលក់គ្រឿងអលង្ការនៅទួលសង្កែតូតានឹងសម្រាលកូននៅចុងខែវិច្ឆិកាឆ្នាំ2026នេះហើយដោយនាងបានផ្អាកពីសិល្បៈរយៈពេល7មួយឆ្នាំឯណោះលោកនិតស្វាមីរបស់តូតាធ្លាប់និយាយថា លោកនឹងឲ្យប្រពន្ធលេងសិល្បៈតាមចិត្តនាងចង់ហើយលោកយល់ថាមិនមែនតារាដែលមានប្តីមានកូនហើយគេលេងគាំទ្រនោះទេព្រោះលោកឃើញអុកស្គុនកញ្ញាមានប្តីនិងកូនដែរតែនៅតែមានការគាំទ្រច្រើន